ទិសកុសលផលបុណ្យតំបន់សម្រេចដល់បុព្វការីជនមានមេត្តាបិតាជាដើមបានបាយកាយនៃខណ្ឌពីលោកនេះទៅកាន់លោកខាងមុខនោះសូមអញ្ជើញពុទ្ធបរិស័ទជាចិត្តឆ្ងាយចូលរួមក្នុងកម្មវិធីបុណ្យបុណ្យបច្ច័យ4នេះម្ចាស់ទានហេតុដល់បុណ្យប្រពធ្វើនៅភូមិត្រៀកស្រុកស្នួលសូមអនុមោទនាត្រេកអរជ្រះថ្លាដែលកើតចេញអំពីបុណ្យបច្ច័យ4បានផលអានិសង្សស្មើស្មើគ្នាទីមួយគឺសវណ្ណតាមានពណ៌សម្បុរកាយស្អាតពណ៌បងមានសម្បុរកាយស្អាតបរិសុទ្ធបរិផលគឺថាសវណ្ណតាទី2សុសន្តានាមានរូបរាងកាយសន្តានស្អាតសរុបតាមានរូបល្អឥតខ្ចោះចវត្តរិទ្ធិនោះបានក្លាយជាទេពធំជាធិបតីហើយបរិបូរណ៍បរិបូរណ៍ភោគសម្បត្តិភោគសម្បត្តិបរិវត្តសម្បត្តិមានបុណ្យដល់ប្រសើរមានស័ក្តិដល់ប្រសើរគេឈ្មោះដល់ប្រសើរស្ដីសុខដល់ប្រសើរកម្លាំងដល់ប្រសើរហើយចម្រើនដល់ជនដៃដែលនឹងស្បោះនៅធរសាតែស្ដាប់ក្នុងអសាដៃពិតហើយរៀបបានរៀបចំធ្វើបុណ្យទាននេះឡើងដើម្បីបដូរយកនៅសង្ឃបុណ្យគឺស្ដីសុខចម្រើននោះឯងនិងបច្ចុប្បន្នលោកខាងមុខទៀតសូមអនុមោទនាស្ដីអរជ្រះថ្លាខ្ញុំពិធីបុណ្យចែក4នេះទាំងអស់អ្នកគ្នាបានផលបុណ្យស្មើស្មើគ្នាសូមអនុមោទនា។